ដោយឃើញប្រសិទ្ធភាពនៃផលិតផលដែលយកមកពិសោធន៍ខ្ញុំអាចទទួលយកបានបាទដោយសារយើងប្រើទៅវាចំគោលដៅហើយមានប្រសិទ្ធភាព បាទ លឿនលឿនបាទឃើញភ្លាមភ្លាម ឃើញភ្លាមភ្លាម បងប្រៀបធៀបជាមួយថ្នាំដែលបងបាញ់នៅឡូផ្សេងផ្សេងៗដើមផ្សេងៗខុសគ្នាមិនបង ខុសយើងមើលទៅវាសភាពមួយអឺរបស់ដែលយកមកពិសោធន៍នេះផលិតផលដែលយកមកពិសោធន៍នេះបាញ់ហើយរយៈពេល3ទៅ4ថ្ងៃ5ថ្ងៃឃើញស្អាត បាទ បាទឃើញមានចលោតកូនក្តាប់ជូជូច្រើន បាទហើយវាល្អល្អមិនខ្លះបង ល្អហ្នឹងសភាពការគឺវាគ្រប់គ្រងសត្វល្អិតសម្ើនឹងបានតែម្ដង បាទ ចំណែកលោផ្សេងផ្សេងអាផុតពីពិសោធន៍ហ្នឹងយើងមើលទៅប្រើផលិតផលរបស់គេហ្នឹងអត់ទេវាមានសភាពអាប់អួរដោយសារសម្ើវានៅណា បាទ អញ្ចឹងវាអុកឡុកធ្វើឲ្យកូនក្តាប់ទូចៗវាអត់ចេញ បាទ ហើយផ្កាមានលក្ខណៈត្រោម ក្រៀមណា ក្រៀម បាទ លឿនទៀតក្រៀមលឿនទៀតតែដល់ពេលយើងពិសោធន៍មើលផលិតផលនេះយើងអាចទទួលយកបានដោយសារផ្កាស្រស់ក្តាប់មានទូចៗច្រើនបាទអញ្ចឹងឃើញវាមានប្រសិទ្ធភាព បាទ អញ្ចឹងយើងអាចទទួលយកបានពាក់ព័ន្ធនឹងតម្លៃថ្លៃខ្ញុំគិតថាថ្លៃប៉ុន្តែខ្ញុំជាកសិករខ្ញុំអាចទទួលយកបាន។